ពេជ្រសម្បត្តិចិត្តត្រជាក់ត្រជាក់ប៉ុន្តែនិយាយថាបើគាត់ចង់ឈ្នះខ្ញុំសន្លប់អញ្ចឹងខ្ញុំក៏ឈ្នះគាត់សន្លប់វិញដែរគូនេះសង្ឃឹម 150% ដូចគ្នាមុននឹងការប្រកួតមកដល់ទឹកមុខញញឹមស្រស់ប៉ុន្តែនៅក្នុងចិត្តពោពេញទៅដោយកំហឹងចង់ឈ្នះចាញ់គ្នាដូចគ្នារវាងក្របីព្រៃស្នែងដែកមុខតាន់ពេជ្រសម្បត្តិនិងអ្នកលេងរទេះជើងមួនកົບខ្នៃតាន់មកពីទឹកដីនៃប្រទេសបារាំងដារ៉ែនរ៉ូឡង់នៅក្នុងជំនួបដណ្ដើមខ្សែក្រវ៉ាត់អិចស្រីមស៊ុបហ្គោលគុនខ្មែរខេមបូឌាពីពេជ្រសម្បត្តិកងជេងមរៀមអនុញ្ញាតគ្រប់នឹងជំរាបសួរបងប្អូនអ្នកគាំទ្រវិស័យប្រដាល់គុនខ្មែរជាតិនិងអន្តរជាតិបាទទូខ្លាំងមែនទែនបងប្អូនប្រិមិត្តបាទដារ៉ែនរ៉ូឡង់គ្រាន់តែមកដល់ទឹកដីនៃប្រជាជាតិកម្ពុជាយើងភ្លាមឃើញថាបាទចង់ឈ្នះពេជ្រសម្បត្តិនឹងរហូតដល់ 150% ហើយបាននិយាយថាពេជ្រសម្បត្តិនឹងគ្មានអីអស្ចារ្យលបីរាល់ថ្ងៃគឺចេះតែមួយច្រកមិនដូចគាត់នោះទេគាត់ជើងដៃកែងមានមួយកំភ្លែស្និតស័កសមជាអ្នកប្រយុទ្ធហើយគាត់បាននិយាយថាស្គាល់ច្បាស់ហើយពេជ្រសម្បត្តិស្គាល់ច្បាស់ហើយគុណខ្មែរប៉ុន្តែគាត់ខ្លាំងជាងពេជ្រសម្បត្តិល្អជាងពេជ្រសម្បត្តិដូច្នេះខ្សែក្រវ៉ាត់អិចស្ទ្រីមស៊ុបហ្គោលគុនខ្មែរខេមបូឌានេះគាត់នឹងយកទៅទឹកដីនៃប្រទេសបារាំងរបស់គាត់ដើម្បីឲ្យហ្វេនៗរបស់គាត់ស្គាល់ថានេះគឺជាខ្សែក្រវ៉ាត់គុនខ្មែរនេះគឺជាខ្សែក្រវ៉ាត់របស់អ្នកខ្លាំងលំដាប់លេខ1របស់គុនខ្មែរគាត់អាចយកឈ្នះបានស្របពេលនោះដែរពេជ្រសម្បត្តិញញឹមស្រស់ចិត្តត្រជាក់ត្រជាក់សាយតិចៗនិយាយថាប្រសិនបើកីឡាករបារាំងក៏ចង់ឈ្នះរហូតដល់ 150% សង្ឃឹមខ្ពស់បែបនេះអញ្ចឹងពេជ្រសម្បត្តិនឹងបំពេញបំណងគាត់តែម្ដងពេជ្រសម្បត្តិក៏និយាយថាខ្ញុំក៏សង្ឃឹមឈ្នះគាត់ 150% ដែរគូនេះអាចនឹងសន្លប់ដូចគ្នាបើគាត់មិនសន្លប់ខ្ញុំនឹងសន្លប់ប៉ុន្តែខ្ញុំមិនអោយបងប្អូន fan របស់ខ្ញុំខកបំណងនោះទេគឺដឹងតែក៏ក្រើកដឹងតែពេញលេងទៀតហើយនារសៀលម៉ោង3ថ្ងៃសៅរ៍ទី30ខែវិច្ឆិកាឆ្នាំ2024បងប្អូនកំភ្លេចនៅក្នុងកម្មវិធី Extreme គុនខ្មែរខេមបូឌាដណ្ដើមខ្សែក្រវ៉ាត់3ខ្សែដែលជាការប្រកួតលើកដំបូងគេហើយនៅក្នុងប្រវត្តិសាស្ត្រនៃការការពារខ្សែក្រវ៉ាត់នេះបាទហើយក៏ជាខ្សែក្រវ៉ាត់កងជិញមរៀមទៀតបងប្អូនឃើញថាកងជិញមរៀមអញ្ចឹងបងប្អូនកំភ្លេចជួយ Share លើកទឹកចិត្តទៅដល់ពេជ្រសម្បត្តិទាំងអស់គ្នានៅមាន Two Brother បាទគឺអរប្រោះរបស់ពេជ្រសម្បត្តិក៏ចូលរួមនឹងការប្រកួតនេះដែរបាទគឺកីឡាករពេជ្រសង្ហៈដែលកំពុងតែទូការចាប់អារម្មណ៍ខ្លាំងរវាងបាទចប់ពីកានមេងហុងអាលីសចូលដល់ឡៅសៃណេតអញ្ចឹងឡៅសៃណេតបាននិយាយថាបាទកងចេញមរៀមមានអីតែខ្លាចអញ្ចឹងខ្ញុំបាននឹងចេញវីដេអូមួយទៀតជូនទៅដល់បងប្អូនតេតិនតឹងឡៅសៃណេតនិងផាន់សង្ហៈតើអ្នកទាំងពីរនេះអាចជួបគ្នាបានដែរទេសមត្ថភាពបច្ចុប្បន្ននេះបាទឡៅសៃណេតរៀងខ្ពស់ជាងបន្តិចប៉ុន្តែបាទបើប៉ះជាមួយនឹងផាន់សង្ហៈក៏មិនប្រកាសថាសង្ហៈក្រោមដែរបាទអរគុណច្រើនជួបលាបងប្អូនជួបគ្នានៅវីដេអូថ្មីៗទៀត